នៅចន្លោះឆ្នាំ1976និងឆ្នាំ1979គេជឿថាយ៉ាងហោចណាស់ប្រជាជន1លាន7សែននាក់បានស្លាប់ដោយសារអំពើទារុណកម្មការអត់អាហារការបង្ខំឲ្យធ្វើការឬស្ថានភាពរស់នៅអមនុស្សធម៌ផ្សេងៗទៀតក្រោមរបបខ្មែរក្រហមដែលមានឈ្មោះជាផ្លូវការថាកម្ពុជាប្រជាធិបតេយ្យ ជាង3ទសវត្សរ៍ក្រោយមកអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានបើកជាផ្លូវការនៅការជំនុំជម្រះនៅក្នុងដំណាក់កាលដំបូងក្នុងសំណុំរឿងស៊ុនស៊ុនពីរនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2016ប្រឆាំងទៅនឹងមនុស្ស3នាក់ដែលមនុស្សម្នាស្គាល់ថាជាមេដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យពលគឺនួនជាអាយុ85ឆ្នាំ អតីតប្រធានរដ្ឋសភានិងជាអនុលេខាបកគមនីកម្ពុជាត្រូវបានចាប់ខ្លួននៅថ្ងៃទី19ខែកញ្ញាឆ្នាំ2007ខៀវសំផនអាយុ86ឆ្នាំអតីតប្រមុខរដ្ឋនៃកម្ពុជាប្រជាធិបតេយ្យត្រូវបានចាប់ខ្លួននៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2007អៀងសារីអាយុ86ឆ្នាំអតីតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសត្រូវបានចាប់ខ្លួននៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2007 ជនជាប់ចោតទាំង3រូបនេះជាប់ចោតពីបទឧក្រិដ្ឋកម្មបន្លាយពូជសាស្ត្របទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអំពើបំពានយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងហ្សឺណែវចុះថ្ងៃទី12ខែតុលាឆ្នាំ1949ដោយ41តាមរយៈអំពើសកម្មនិងអកម្មបានប្រព្រឹត្តដោយបានចូលរួមក្នុងសហឧក្រិដ្ឋកម្មរួមរៀបចំផែនការ ញុះញង់ឲ្យប្រព្រឹត្តបញ្ជាឲ្យមាននៅការប្រព្រឹត្តបានជួយនិងជំរុញដល់ចារីឬត្រូវទទួលខុសត្រូវក្នុងនាមថ្នាក់លើប្រព្រឹត្តនៅទីក្រុងភ្នំពេញនៅលើទឹកដីប្រទេសកម្ពុជានិងនៅក្នុងអំឡុងពេលនៃការចូលលុកលុយទឹកដីវៀតណាមក្នុងអំឡុងថ្ងៃទី17ខែមេសាឆ្នាំ1977ដល់ថ្ងៃទី6ខែមករាឆ្នាំ1979 អវតមានពីការជំនុំជម្រះគឺជនជាប់ចោតទី4អៀងធីរិតដែលត្រូវបានបំបែកពីសំណុំរឿងនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2016បន្ទាប់ពីអង្គជំនុំជម្រះយល់ឃើញថាគាត់ពុំមានកាយសម្បទាអាចចូលរួមនៅក្នុងជំនុំជម្រះបានដោយសារតែជំងឺវង្វេងវង្វាន់នៅថ្ងៃទី13ខែធ្នូឆ្នាំ2016អង្គជំនុំជម្រះតុលាការកំពូលបានបដិសេធដីការសម្រេចរបស់អង្គជំនុំជម្រះសាលាដំបងដោះលែងអតីតរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអាយុ73ឆ្នាំរូបនេះហើយបង្គាប់
ក្នុងសំណុំរឿងនេះទៅជាការជំនុំជម្រះជាដំណាក់កាលដំណាក់កាលការជំនុំជម្រះនៅក្នុងដំណាក់កាលដំបូងដែលបានប្រព្រឹត្តទៅនេះគឺដើម្បីផ្ដល់ជាមូលដ្ឋានគ្រឹះសម្រាប់បទចោតដោយបង្កើតនៅសាវតាជាប្រវត្តិសាស្ត្រដែលជាដើមចមនៃការកកើតរបបកម្ពុជាប្រជាធិបតេយ្យនិងទួនាទីរបស់ជនជាប់ចោតនៅក្នុងរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យ បទចោតប្រមត្តនៅក្នុងការជំនុំជម្រះដំណាក់កាលដំបូងនេះផ្ដោតទៅលើឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិពាក់ព័ន្ធទៅនឹងការជម្លៀសដោយបង្ខំពីទីក្រុងភ្នំពេញនៅក្នុងខែមេសាឆ្នាំ1975និងការផ្លាស់ប្ដូរលំនៅឋានប្រជាជនដោយបង្ខំនៅក្នុងដំណាក់កាលទី2អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាប្រើប្រាស់យ៉ាងច្បាប់ជាតិនិងច្បាប់អន្តរជាតិក្នុងដំណើរការនីតិវិធីរបស់ខ្លួន ចុងចោតទាំងបីនាក់មានសិទ្ធិជំទាស់ទៅនឹងបទចោតនានាប្រឆាំងទៅនឹងពួកគាត់ហើយត្រូវបានចាត់ថាគ្មានទោសរហូតទាល់តែពិរុទ្ធភាពរបស់ពួកគាត់ត្រូវបានកំណត់នៅក្នុងសាលដីកាស្ថាពរការជំនុំជម្រះនៅដំណាក់កាលដំបូងនៅក្នុងសំណុំរឿងស៊ុនស៊ុនពីនេះចាប់ផ្ដើមដោយមានសេចក្តីសន្និដ្ឋានបើករបស់សហប្រជាអាញានៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2016បន្ទាប់មកជនជាប់ចោតនៅមេធាវីរបស់ពួកគេធ្វើសេចក្តីសន្និដ្ឋានឆ្លើយ
សហប្រជាជាតិលោកស្រីជាលៀងបានលើកឡើងអំពីឈុតឆាកអូក្រិដ្ឋកម្មដែលអង្គជំនុំជម្រះសាលាដំបងនឹងបានលឺនៅក្នុងអំឡុងពេលនៃការជំនុំជម្រះនៅក្នុងដំណាក់កាលនីមួយៗរយៈពេលប្រមាណខែឆ្នាំខាងមុខនេះ ចាប់ផ្ដើមពីការជម្លៀសប្រជាជនត្រង់ទ្រាយធំពីទីក្រុងភ្នំពេញនៅថ្ងៃទី17ខែមេសា1961រហូតដល់ការធ្វើទរណកម្មនិងការកាប់សម្លាប់នៅតាមបន្ទាយសន្តិសុខនៅទូទាំងប្រទេសរហូតដល់បទប្រល័យពូជសាសន៍ទៅលើជនជាតិភាគតិចចាមូស្លីមនិងវៀតណាមហើយដែលលោកស្រីបានពណ៌នាអំពីរបៀបដែលអូក្រិដ្ឋកម្មនានាត្រូវបានប្រព្រឹត្តឡើងនៅក្នុងរបបនេះការជម្លៀសដោយបង្ខំចំពោះទីក្រុងនានារបស់ប្រជាកម្ពុជា ការធ្វើឲ្យទៅជាទាសករនៃប្រជាជនរាប់លាននាក់ក្នុងជំរងការងារដោយបង្ខំការកំទេចជីវិតមនុស្សរាប់រយសែននាក់តាមបណ្ដាមន្ទីរសន្តិសុខនិងវាលពិឃាតដ៏អសោចនានាការសម្លាប់រង្គាលចំពោះជនជាតិភាគតិចការស្លាប់មនុស្សដ៏ច្រើនឥតគណនីបណ្ដាលមកពីជំងឺការធ្វើការងារហួសកម្លាំងការរំលោភនិងការបង្អត់អាហារដែលលោកក្រិតកម្មទាំងនេះត្រូវបានបញ្ជា នឹងរៀបចំឡើងដោយជនជាប់ចោតដែលជាអូក្រិដ្ឋកម្មដ៏មហារន្ធត់ដែលប្រទេសជាតិមួយមិនធ្លាប់ទទួលរងក្នុងប្រវត្តិសាស្ត្រសម័យទំនើបនេះសហការីអន្តរជាតិរបស់លោកស្រីគឺសហប្រជាអាញាអិនឌ្រូខាលីក៏បានពន្យល់អំពីទូនីតិការទទួលខុសត្រូវនិងទំនាក់ទំនងរបស់ជនជាប់ចោតនៅក្នុងគោលនយោបាយទូទៅក្នុងអំឡុងរបបកម្ពុជាប្រជាធិបតេយ្យដោយបានពណ៌នាដោយលោកស្រីជាលៀងក៏ដូចជានៅក្នុងអំឡុងពេលមុនបង្កើតរបបកម្ពុជាប្រជា
miền nôn chía, yên xa rí nâng khiêu xâm phón, bàn cho bẹp bọn nâng nông ủng rất tạc cảm tàng ní, chỉ rút hiếp xa ủng rất tạc cảm rùm, nâng tam rì dạ cả riếp trong phàn cá, cả nhu nhúng, cả bệnh chía, cả chuối nâng chùm rốn, có đối chía tam rì dạ cả tờ tu khâu trời choan khu phúc, rô bóc bụ kê đại. Chúng chọc chọc mình ai ai ăn và khóc đợi cháy chứa chạy bàn lôi tha phụ kê bàn bàn đăng đăng phụng ai cục con bàn tình lưu ổng rất tự cảm như ní để bàn cả lãng khổng cùng nông lộ bóng cam bà chìa thập bà tấy nơi cho lọc khai mì xa chất nam chất sập rám nâng khai mẹ gà ra chất nam bà phòng bà mô lê chất xâm vô đủ tê tôi tự mình là bọn tôi ra ăn vọt đời phụ mê đất loan bạc công bình Campuchia là cục sở tập hiếp nơi sử dụng Campuchia cứ miên là cả nạ của anh phải đơn thốt ở riêng đá nâng các miên nơi sắp tư tí chạc ọ สหประชาชาติอันตรายชีตกบาลคู่บัญชีในขนงศึกใดซ่อนฐานบ้ากระบอกโลกได้อัมพีทิพซ้อมในรัชนาสมปอนชัดตั้งในระบบกัมพูชีประชาธิปไตยในขนงเครียดหนุกขนงศึกใดซ่อนฐานระบอกโลกโลกจ้องจังอ้อบังฮ่าอัมพีรัชนาสมปอนฐานะนุกรอมนังกาบรรจุปรมิ้นตามมาเยอองกาฐานะดับบอนก้องอยู่ที่นังกระซุ้งระบอกรัฐบาลได้จีเนอเรกาเติมมาชมปะโยงตามสหประชาชาติอันตรายชีต จนจบเจ้าแต่งอ๋อบานดังองค์ปีกาจุ่มเลียบประจีจุนได้บังคอมเอาไว้เดี๋ยวบานการล้างในครั้งที่ครั้งพรมเป็นอย่างที่โรงไข่เซ็งเซ็งเจี๊ยดในไทยจะดับพรมปีไข่เมซ่าชรามือพรมประมวลจะสับรัมผมแม้จะก้นนโยบายทำไมหรือไพร์เอาไว้ร้อยระบบปะก็ไม่ได้การบุญชีหากก็ผมแม้จะการฉลองตอบแต่ในกระดาษที่สะหรือปฏิกาเพลียมเพลียมหนุ่ยลอยได้แต่เวียจะก้นนโยบาย เดบันเรียบจำต้องอย่างปรองประหยัดจีมุนและเทศบาลบังการหลังหนึ่งอันวัดเดบุ๊จนจบเจ้าหนึ่งปุ๊บไม่ต้องลองตัดคอมมิวนิสต์กัมพูชีเซ็งเซ็งเตียนชลอยตอบแต่หนึ่งสกัดได้ซ้อนในฐานบ้ากระบอกสาพรีอันเนี้ยจนจบเจ้าแต่งใบรูปตัวตัวบานออกก้าบังหันเหนือโก้จมฮอระบอกล้วนดอลตุลาการไงนี่ขยมนวลเจี๊ยดเต้าบานปลาเอาไอ้เหนือออกก้ามุ้ยแต่ขยมโรงจำอยู่หมอกเฮยคือกระตาบมพลื้อ จูนจนรวมเจียดเนสนาฮาเจียดหนึ่งโกนขมายจังอ้ออมปีกาปิดได้เกิดเมียนแรงขนมประวัติศาสตร์ระบบกัมพูชีขยมสมจมเรียบถาการรัวเนื้อกรมการเก็บสังกัดหนึ่งคืนเพียบอายุติโทสังคุมกรุบแบบยางบานจมรุ่งอ้อยขยมเผาใจเนื้อกำหนด และบังครูซาดำใบเต่าต่อสู้รมดอเจียเมตภูมิปีนิมอนานิกุงคือการเฉลียนเปลี่ยนเก็บสังกัดปีปุ่เจ้าบอร์เตลุยตึกได้จังลุกบำบัดพระพุทธศาสนาหนึ่งปุ่ยสักแม่จงจอดคิวสมพรบานอ้างอ่างถา กอดปุ่มบานตะตัวเขาเตยจงพูดกระตกรรมโดยได้บานเลือกล้างโดยสหประชาชาติอย่างลอยเออขยมทลายตอบ ตัวลูกชายสหประชาชาติยังไม่มาการบังหายระบบกฎเพี้ยเจ้าสำอางหรือแต่อัตบัตดอกสรังเจงเบียสเพล
nâng át bọt rô bò nẹ kà sai nô tam khiêm tăng nẹ pro bò tà sạc đấy nẹ kà sai đấy nẹ chong krong rương khlây khlây xâm rạp nẹ kà sai đấy rư kò nẹ prom lô kà đấy mần mên chia chạc krom thê chẳng hỏi nà tà la kà ni có ai chia ở cả ở trong ban quân dân là triệt dương làm bây giờ thả hai mà đây ban triệt nhầm đây chỉ nè căn năm nay mùa cua chẹp lại cả nông độ bò cầm bị chia bị chia tập tài hải hôm nay tại thả mình đại ban chu ruộng sầm rạch cách ca ở vây thông tâm sao hai mình ban đăng tôi tại sao ông phía vây đại ban cả miền nông nông bờ tây dương bị phê nụ trong chào tị bấy cứ yên xà rí xua no mong phía nứt xa nụ cô lập hiếp nơi ca chùm nông chùm rạc ở đây bởi chăng tên nâng rụp quát nơi đầm nạng cao nụ yên xà rí bàn an sẽ kể đây thay ca khlây mũi đòi á an thả rụp quát mình cua trở ban chùm nông chùm rạc ở đây lói đòi xa tại phải rí chạc rất lớt lên tốt nâng án nụ cụ tốt đại phe mạc sát bàn đầu tiên đòi quát nơi khung chín năm mươi bốn rồi quạt cú mình chạy thả rú quát nâng mình đó sẽ khay cam ở vầy lòi ông chum nung chum ra là đầm bông mình ban chặt ca đòi trầm trấu nhóm vô khơi thả nhóm bát mình cua chô ruộm long ca chum nung chum ra cái nị tề đòi cua rong chám rồi hốt đòi ông chum nung chum ra tôi là ca cầm pool bản tranh dịch đây làm ra lứa và riêng rất lứa là anh tốt nâng anh cũng rất tốt nước sân nước nông đầm nặng cao tỷ phí để chấp đám nước nông khai thu nút cho năm pi pon đập mũi nâng cầm pong đầm nặng cao ní tôi là cá bản chấp đám pi nứt từ lứa phò tàng nông đầm nặng cao ní ông chấm nông chấm đen sơn la đầm bốn pi nứt từ lứa phò tàng bẹp pon từ nừng sau và đá chia pro vật thể xác để rú miền tôi này ti được bỏ chun chọp chọn mà nem né mốn nâng khốn ông lòng phêl nây rộp bọp Campuchia bởi chí thập tay. Rạch chân à xâm phoan nây rộp bọp Campuchia bởi chí thập tay, tu nị ti chông chót mà nè nâng khốn rát thập y bà Campuchia bởi chí thập tay, ca tự tu khó trơ rộp bọp kế để trơ bàn chắc tăng vì xa lập hiếp nây ông nát. Nâng xài xâm phát nây ca bởi sài tạ tốn, cô nây dô bài nây rộp bọp Campuchia bởi chí thập tay, sẽ đầy bì bà nhà hà nền nế, đột bàn lược láng nâng khốn đề ca bình chôn rướng tới đối chỉ bàn bỏ ra nếu không để ca bình chôn rương tới chùm đồng chùm rẽ cứ ca chùm liếp rửa chôn nơi đầm nạng cao tì mũi nâng tì phí nâng ưu cơ tật cảm rửa chăng nâng mà nụ sử chết rù miến ca thua mà nụ sử khiết ca xâm lạp đồng kiếl ca thua tốt bộc mà nính ca chùm liếp đòi bằng khóm nâng ca bắt luôn đòi bằng khóm đòi xa tại ca phát tì lùm nơi rửa chôn nơi đầm nạng cao tì mũi nâng tì phí trong chọn nguồn chía trời ban đang chơi mặc suốt đánh đảo muốn kế ông pi pratica niên nía muốn đang chiến từ đó cả co cá rồi bỏ Campuchia rồi chia thập tài không sẽ đây thay ca rồi bỏ quát trong chọn chấm nạp phát sắp làm cho nam rụp ní ban bình dồn thả khi ra cách bắt tay vượt rồi bỏ Campuchia và chia thập tài về luôn cứ cầm chặt đưa bấm bát cháo nấu cầm ai là sầm nát tiệc cân đa ả nà này cúng nâng bà chẳng tục tuấn rồi bó tiệc cân đa xa cái tệ phùm cứ bàn sẽ cái đầy thà ở đó chiên nâng bà chia tập bà tài quát có bàn bì bò rà hồng đái ông bì bà tà ká đầy nôm ở miền ca bằng ca rồi bó Campuchia bà chia tập bà tài bà cà nà dương mình miền bạ mùi để miền mẹ kia để vô bài vô tờ xa vô tờ vị thi ai kể riêng đòi lại bị bạ Việt Nam tế bạ tế dương bạ dương nâu tè rà nóp Việt Nam đó đại nâu tè tờ tuôn cả đất nóm bình chế vì Việt Nam và đại nước nông ca bắt đầu sẽ khai cam rồi bỏ quát quát bản chlo bản trang ông pi sai bản toàn để dỗ bái nâng yết vị thí rồi bỏ bạn
ពីព្រោះអានឹងវាគោលការណ៍សង្គ្រាមជ្រុំទៅអញ្ចឹងគោលការណ៍សង្គ្រាមប្រជាជននៅខាងណាខាងនឹងឈ្នះខាងណាយើងពង្រីងប្រជាជនពីខ្មាំងដូច្នោះប្រជាជននៅខាងយើងឧបសំយើងប្រជាជននៅខាងខ្មាំងឧបសំខ្មាំងបន្ទាប់ពីសាវនាការជាង 3 ខែមកគាត់គូបញ្ជាក់ជាថ្មីថាតួនាទីរបស់គាត់នៅក្នុងរបបនោះគឺកម្រិតត្រឹមតែសកម្មភាពអប់រំតែប៉ុណ្ណោះ ហើយបានបដិសេធថាពុំដែលធ្លាប់បានចូលរួមពាក់ព័ន្ធនៅក្នុងគណៈយោធាខ្ញុំនីតិខ្ញុំជាឃោសនាអប់រំខ្ញុំមានតួនីតិអប់រំខាងមេគានយោបាយបដិវត្តមេគានយោបាយយុទ្ធសាស្ត្រយុទ្ធវិធីនិងកសាងអប់រំកសាងទស្សនៈគោលជំហរ ស្នេហាជាតិស្នេហាប្រជាជនស្នេហាបតិវត្តឲ្យកម្មាភិបាលខ្ញុំជាអនុលេខាណោះហៅបងទី 2 នេះវាដូចជាធំពេកពាក្យថាបងនេះតែបើខ្ញុំជាអនុខ្ញុំនៅបន្តពីលេខាបក ខ្ញុំមិនដែលប្រើក្នុងបកខ្ញុំនៅក្នុងប្រទេសមិនដែលប្រើហើយមិនដែលហៅខ្ញុំបងទី2ទីអីទេមិនដែលទេអតីតប្រមុខរដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យលោកខៀវសំផនបានអនុវត្តសិទ្ធិមិនឆ្លើយតបទៅនឹងសំណួរនានានៅក្នុងអំឡុងពេលសួរដេញដោលអំពីបទចោទប្រឆាំងទៅនឹងរូបគាត់នៅដំណាក់កាលនេះនៃការជំនុំជម្រះខ្ញុំសូមថាមិនទាន់ឆ្លើយនឹងសំណួរនៅពេលនេះទេ ໃນສະຫນູອໄວໄວປີສະຫນະທາງນາກໍໄດ້ກໍຕ້ອງຊ້າຍຕີພິພູຂ້ອຍຮ່ວງຈໍາດອນລູກປະຣິຍາດອນໃນພໍຕາງດອນອໄວລູກກໍຕ້ອງຊັ້ນພິພູທຸສນະຂອງລູກເວຄົບປີທຸສນະຂອງຂ້ອຍຂ້ອຍມັນຍົນຊອບທຸສນະຂອງລູກຕີກອດບານຄູບັນຈັກຖ້າ គាត់គ្មានអំណាចនៅក្នុងការសម្រេចចិត្តទេក្នុងរបបនោះដោយសារតែគាត់មិនបានទាំងដឹងខ្លួនអំពីការតែងតាំងរូបគាត់ផងរហូតតរតែលឺតាមវិទ្យុទើបដឹងគឺប៉ុលពតដែលបានចាត់តាំងខ្ញុំហើយទទួលមុខតំណែងដែលខ្ញុំមិនបានដឹងសោះនោះជាឧបនាយកខ្យល់រដ្ឋមន្ត្រីការពារប្រទេសខ្យល់អគ្គបញ្ជាការខ្យល់លក្ខទេទៅវិញ ខ្ញុំត្រូវលះបង់អត្តភាពរបស់ខ្ញុំកិត្តិយសរបស់ខ្ញុំដើម្បីខ្ញុំអាចបំពេញភារកិច្ចជូនមាតុភូមិរបស់ខ្ញុំដែលកំពុងត្រូវរងគ្រោះថ្នាក់ដល់អាយុជីវិត បន្ទាប់ពីបានឆ្លើយសំណួរមួយចំនួនពាក់ព័ន្ធទៅនឹងប្រវត្តិរូបរួចមកអតីតឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេសអៀងសារីបានអានសេចក្តីថ្លែងការណ៍ដ៏ខ្លីមួយគូបញ្ជាក់អំពីចេតនារបស់គាត់ថាគាត់បានថ្លែងនៅក្នុងសេចក្តីសន្និដ្ឋានបើកនៅខែមុនរួចហើយថារូបគាត់នឹងមិនឆ្លើយសំណួរណាទៀតនោះទេខ្ញុំបាទធំប្រើប្រាស់ឫទ្ធរបស់ខ្ញុំក្នុងរដ្ឋធម្មនុញ្ញដោយរក្សាសិទ្ធិនៅស្ងៀម មិនឆ្លើយនឹងសំណួរទាំងឡាយនេះពេលនេះខ្ញុំបាទមិនបំណងប្រើប្រាស់ឫទ្ធនេះនៅក្នុងការជំនុំជម្រះទាំងមូលហើយមិនមានបំណងឆ្លើយតបនឹងសំណួរណាមួយឡើយបន្ថែមលើជនជាប់ចោទទាំង 3 ដើមមិនដឹងរដ្ឋប្រវេណី2នាក់និងសាក់សី5នាក់ត្រូវបានសួរដេញដោលចាប់តាំងពីពេលចាប់ដើមនៃសាវនាការលើផោះតាងនេះ Clanfit អតីតកម្មាភិបាលខ្មែរក្រហមបានផ្ដល់សេចក្តីកម្មនៅក្នុងនាមជាដើមបណ្ដឹងរដ្ឋប្រវេណីគាត់ធ្លាប់កាន់មុខតំណែងមួយចំនួននៅក្នុងរបបខ្មែរក្រហមរហូតដល់គាត់ត្រូវបានតែងតាំងនៅក្នុងឆ្នាំ1976ជាអនុលេខាស្រុកទទួលបន្ទុក6ភូមិគាត់បានប្រាប់អង្គជំនុំជម្រះសាលាដំបងថាគាត់ទទួលខុសត្រូវអប់រំប្រជាជនអំពីការធ្វើកសិកម្មគាត់បានឆ្លើយសំណួរអំពីការជ្រើសរើសរូបគាត់ចូលទៅក្នុងកងកម្លាំងបដិវត្តរដ្ឋបាលបកគមនីកម្ពុ
Khyum thu anu chok ka nung thu anu chok nung pi ba na. Pi ba ay. Do chanam chet pa mui ke chetang chum
ตัวเนี่ยชกนั้นอนุชกนั้นเกปมูลได้ปมูลมนุษย์เรือภูมิใบภูมิโนมกเลยมีได้ทั่วแฉะนะให้จับบังคมบ่มันเรือภูมินั้นมุ่นหนึ่งเรือภูมิเกรอได้ฉันเราได้ทั่วแฉะก็เลยในเมียนล้วงล้วงได้อันนั้นก็ดาวภูมิไปจำง่ายไปแฉะในปีเวียนนั้นตัวโนชมาโอตหอภูมิกะ ភូមិតំណងទៅរើភូមិទៅនៅជាមួយភូមិអ៊ីនភូមិអ៊ីននឹងហេតុអីគេប្រមូលនៅដីភូមិអ៊ីននៅមានដីឆែលវងល្វើយរមាំយុនបានផ្ដល់សិក្ខាកម្មអំពីមុខដំណែងរបស់គាត់នៅក្នុងជួរខ្មែរក្រហមក៏ដូចជាគោលនយោបាយរបស់របបនេះដំបូងឡើយគាត់ធ្វើជាអ្នករត់សម្បត់ហើយក្រោយមកទៀតត្រូវបានតែងតាំងជាប្រធានភូមិ ទទួលខុសត្រូវការងារដាំដុះនិងដោះស្រាយបញ្ហានានានៅក្នុងភូមិនៅពេលដែលគេចាប់ខ្លួនគាត់គាត់ធ្វើជាមេស្រុក រមាំយុនត្រូវបានសួរដេញដោលអំពីភារកិច្ចផ្ទាល់របស់គាត់និងលំហូរព័ត៌មានពីថ្នាក់ក្រោមទៅថ្នាក់លើនៅក្នុងរបបនោះជនកាលគេគៀងទុកគៀងខ្ញុំគៀងទុកជនកាលវាតរហូតផ្លូវប្រៃនោះយកទៅប្រៃយកកັບសម្រាប់នៅប្រៃមានអីអញ្ចឹងអានោះអានេះ แผ่นกาเนี่ยเวียจงกรอยเนาะกระดาวนะอันนั้นกาลนั้นเวียกระดาวนะอันนั้นเวียจรอนโคตรขาดได้กำลังชักกลมยืนอย่างชงับชงัดนะมั่งมีอาเทียนมอมอกมอมอดเห็นหมอดก่อนนะอันนั้นยังยวลชาบจังอาคเนียยังเคยเนี่ยนะ กรุ๊ปภูมิได้ชกได้เนาะเกทาปัตตวัตเกได้กวดกรอนแต่ทรอบเรื่องปีกาจมเรียบประจีจนปีติกรงพนมเป็นหนึ่งคาพลัดตีลมเหนือปีกันลายมวยเตอร์กันลายมวยปนเนาะปนแต่กวดบรรดาบานเคยดับตอบให้หนุ่มตีเนื้อเปรี้ยวอมปีสถานอภิเษกในขนมคมกวดกวดในเยธาแต่คลาเนี่ยฮอตเนี่ยน้อย จังคงได้ขณะจองก็ได้ยังเวชมุกชมานเปย์อันนั้นให้องค์การคณะเลือกคณะภูมิเพียคณะตำบลคณะเชิกคณะเขตจะมูลฐานชัวร์ดอกน้อมชัวร์อะไรชัวร์ไม่ยิ่งโนลเช็คจบกรอบเวียมชัวร์ไหม แกกระปงเลิกไม่อยากจังงอพนมนู่นดังดาลดังดาลยังไม่ดาลดาวเครือขนาดให้ยื่นน้อยนู่นเห็นมาไปไอ้มาไปองค์การยังได้แกไปต่อเนี่ยนะไปต่อยื่นด้วยเพียงแกไปต่อเลย ប្រទោសខ្ញុំក៏មិនអន់ចិត្តដែរមិនអន់ចិត្តខ្ញុំធ្វើមែនលោកនរិនបច្ចុប្បន្នជាកសិករម្នាក់នៅក្នុងខេត្តបន្ទាយមានជ័យបានផ្ដល់សេចក្តីកម្មនៅមុខអង្គជំនុំជម្រះតាមរយៈសន្និសីទវីដេអូដោយសារតែសុខភាពដ៏ទ្រុឌទ្រោមរបស់គាត់មិនអនុញ្ញាតឲ្យគាត់ធ្វើដំណើរមកកាន់តុលាការបាននៅមុនឆ្នាំ1975 គាត់បានធ្វើការឲ្យកម្មវិធីផ្សព្វផ្សាយតាមវិទ្យុដែលមានមូលដ្ឋាននៅទីក្រុងហាណូយបញ្ជូនសារឲ្យប្រទេសកម្ពុជាទាំងមូលឲ្យចូលរួមក្នុងរណសិរ្សរួមរួមនៃកម្ពុជាក្នុងរបបខ្មែរក្រហមគាត់បានបម្រើការនៅក្រសួងការបរទេសផ្នែកវិយអង់គ្លីសនិងរៀបចំលិខិតឆ្លងដែនគាត់បានរៀបរាប់ការចូលរួមរបស់គាត់ជាមួយនឹងពួកខ្មែរក្រហមពិសេសធ្លាប់ធ្វើការជាមួយនឹងលោកអៀងសេរីក្រសួងការបរទេសនេះគឺ ลูกยังสรีก็เจียบเทียนนะจังไงโดยเฉพาะเมียนนาทองยังก่อติดทองมาเทียบแบบปอลโปดกุมดังหรือทองมาเทียบคณะมาชมดวงแล้วเปลี่ยนเมียนบุคลิกบัดคลุน ตะบงคือตะบงสำดังถากเกตเรียนโสดบรรดาคอยมออเตชมเท้าพวกนังสันสกเกจับอ่ะเฮ้ยตะบงโดยเคย
tha ba chom kit khluon ai nghe tha mơ tới bẹp nhạ đai tơ rien nơ sok sangkom niyum bẹp mần ai yang pan đó khơi nhạ đai tơ rien nơ sangkom niyum có kê chap nhạ rien nơ sok prang có kê chap tới bắt tới năm pơ lê prajut chi adat mantrei khmai krohom thana kandal គាត់ ត្រូវបានសួរនាំអំពីខ្សែសង្វាក់នៃការបញ្ជានៅក្នុងជួរមន្ត្រីខ្មែរក្រហមរចនាសម្ព័ន្ធអំណាចទូទៅនៃរបបកម្ពុជាប្រជាធិបតេយ្យការចេញរបាយការណ៍ឲ្យថ្នាក់លើនិងចំណេះដឹងផ្នែកអប់រំនិងមន្ទីរសន្តិសុខភារកិច្ចរបស់គាត់គឺបង្រៀនប្រជាជនឲ្យធ្វើទំនុកជីកប្រឡាយនិងកសាងអ្នកដែលគេចោទថាមានកំហុសស្រាលស្រាលគាត់បានកត់សម្គាល់ឃើញថា អ្នកដែលគេជំនះមកទីប្រជុំជនបានឆ្លងកាត់តំបន់គាត់ឮថាជំនះប្រជាជនចាញ់ពីក្រុងតែខ្ញុំនឹកឃើញថារឿងនេះមិនមែនរឿងខ្ញុំទេគឺខាងលើអញ្ចឹងខ្ញុំក៏ខាងឮថាជំនះជំនះខ្ញុំក៏មានការចាប់អារម្មណ៍ឲ្យដែរព្រោះខាងលើអ្នកជំនះខ្ញុំនៅខាងក្រុមខ្ញុំតាមមកឮថាជំនះប្រជាជនខ្ញុំក៏ឃើញប្រជាជននៅក្នុងនោះមានប្រជាជនមែន អានឹងប៉ុនខាងខ្ញុំគឺអត់មានការចាប់អារម្មណ៍អីទេលោកស្រីប្រយុទ្ធទទួលបានដំណឹងអំពីការចាប់ខ្លួនប្តីគាត់ពីប្រធានក្រុមគាត់គឺមានការណែនាំរបស់ខាងលើពេលចាប់ប្តីចាប់ប្តីបើសិនជាខ្ញុំមានការប្រឆាំងឬទំនាស់គឺខ្ញុំមិនហ៊ានដែរព្រោះសម័យនោះលោកក៏ដឹងដែរថាខ្ញុំមិនហ៊ាន និយាយអីទាំងអស់និយាយរួមគឺថាបញ្ជាម៉េចគឺធ្វើតាមបញ្ជារបស់ណាក់លើផងខ្ញុំអត់ហ៊ាននេះខ្ញុំសូមរាយការណ៍ស្មោះត្រង់ទាំងម៉ងផងខ្ញុំអត់ហ៊ាននិយាយអីទេព្រោះគាត់ប្រាប់មកខ្ញុំប្រាប់អត់ហ៊ាននិយាយមួយប្តីហ្នឹងនេះខ្ញុំសូមជម្រាបដោយការស្មោះត្រង់ព្រោះកាលនោះខ្ញុំក៏មិនហ៊ាននិយាយអីក្រៅពីផ្លូវការដែលគាត់ណែនាំទេកាលណាគាត់ណែនាំមិនខ្ញុំធ្វើអញ្ចឹងហើយកាលណាខ្ញុំនិយាយទៅខុសប្តីរ
ប្រវត្តិសាស្ត្របានសល់ទុកពីរបបខ្មែរក្រហមនិងបានជួយការិយាល័យជាច្រើនរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានៅក្នុងការទទួលបានឯកសារភស្តុតាងកន្លងមកមជ្ឈមណ្ឌលឯកសារកម្ពុជាបានផ្តល់ឲ្យអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានៅឯកសារប្រមាណ 500,000 ទំព័របុគ្គលិកពីររូបនៃស្ថាប័ននេះបានអញ្ជើញមកផ្តល់សក្ខីកម្មអំពីរបៀបប្រមូលឯកសារនិងការធានាយថាភាពនៃឯកសារទាំងនេះ គឺនាយកនិងនាយករងវ៉ាន់ថាន់ពៅដារ៉ាត្រូវបានសួរនាំអំពីប្រធានបទនានាដូចជានីតិវិធីនៅក្នុងការប្រមូលនិងរៀបចំឯកសារការអប់រំនិងការបណ្ដុះបណ្ដាលរបស់បុគ្គលិកមជ្ឈមណ្ឌលឯកសារកម្ពុជានីតិវិធីរបស់មជ្ឈមណ្ឌលឯកសារកម្ពុជានៅក្នុងការកំណត់យថាភាពឯកសារនិងប្រភពនៃការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុរបស់អង្គការនេះមជ្ឈមណ្ឌលឯកសារកម្ពុជាមានគោលដៅ សំខាន់ពីរគឺយើងចងក្រងឯកសារប្រម៉ែប្រមូលឯកសារចងក្រងឯកសារដើម្បីបម្រើដល់ការចងចាំដល់ផ្នែកប្រវត្តិសាស្ត្រទី2គឺយើងចងក្រងឯកសារដើម្បីផ្ដល់ជូនយើងប្រើពាក្យជូនទាំងឡាយណាឬក៏អ្នកណាដែលចង់ស្វែងរកយុត្តិធម៌ជូនដល់ អ្នករស់រានមានជីវិតនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យគឺយើងបានផ្ដល់ជូនអញ្ចឹងដោយយោងទៅតាមគោលបំណងរបស់ខ្លួននេះគឺថាយើងបានផ្ដល់ជូនមកអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហើយយើងបានផ្ដល់ជូនគ្រប់ភាគីទាំងអស់ហើយយើងបានផ្ដល់ជូននេះទៅតាមការស្នើសុំបាទសាក់សីរូបនេះបានសង្កត់ធ្ងន់ថាវត្ថុបំណងចម្បងនៃមជ្ឈមណ្ឌលឯកសារកម្ពុជាគឺស្វែងរកការពិតពាក់ព័ន្ធទៅនឹងរបបខ្មែរក្រហម លើកទឹកចិត្តការអប់រំដាក់សម្ភារៈប្រវត្តិសាស្ត្រឲ្យអ្នកសិក្សាស្រាវជ្រាវអាចប្រើប្រាស់បានជួយដល់អ្នកនៅរស់រៀនមានជីវិតទទួលបានយុត្តិធម៌និងស្វែងរកក្រុមគ្រួសារដែលបានបាត់ខ្លួននិងលើកកម្ពស់ការផ្សះផ្សាជាតិនេះគឺជាកិច្ចការមួយចម្បងដែលយើងធ្វើការអនុមដាលលោកគ្រូអ្នកគ្រូឲ្យលោកគ្រូអ្នកគ្រូអាចបង្រៀនមេរៀននេះទៅមនុស្សជំនាន់ក្រោយ នៅក្នុងគោលបំណងមួយគឺថាដើម្បីជាការទប់ស្កាត់បាទដើម្បីឲ្យទទួលបាននៅការផ្សះផ្សាដើម្បីឲ្យទទួលបាននៅការអត់ឱនរវាងគ្នាទៅវិញទៅមកបាទមិនមែនជាការបង្រៀនឲ្យមានជាគំនិតសងសឹកនោះទេបាទ
ក្រុមមេធាវីការពារក្តីបានអះអាងថាវ៉ាន់ថាន់ពៅដារាមិនបានផ្ដល់ព័ត៌មានពីស្ដារគ្រប់គ្រាន់អំពីមជ្ឈមណ្ឌលឯកសារកម្ពុជានៅក្នុងសក្ខីកម្មរបស់គាត់ឡើយហើយបានស្នើសុំឲ្យលោកឆាងយុប្រធានមជ្ឈមណ្ឌលឯកសារកម្ពុជាមកផ្ដល់សក្ខីកម្មនៅក្នុងខែកុម្ភៈលោកឆាងយុត្រូវបានសួរនាំអំពីសាវតាអាជីពរបស់គាត់មូលនិធិរបស់មជ្ឈមណ្ឌលឯកសារកម្ពុជានិងប្រភពឯកសារនីតិវិធីដែលបុគ្គលិកគាត់ប្រើប្រាស់ដ
đồng bài cáp sạp xa chứ đồng bài cáp sạp xa này cứ dương miên chỉ chạy tận là chấm bong rồi bỏ dương bàn tay đồng bài miên cáp sạp xa dương miên cam dương miên cầm đất bay để dương thừa cứ dương trong anh miên tơ lá cà muôi đồng bài rồi cà bớt đồng bài đào nở sực đầy bên trái trong cào ấy ông pìa vây đập bàn cà lang pìa tay đập cào tí pí cứ dương trong ao sa sa nữa sa không ai chấm đoán cào trong ao trong trăm hay bàn liền sốt và hai tí bấy dương trong anh miên cả lái muôi chia lệ cả nã chân trái đồng bài tấp cắt អំពើប្រឡាយពុសានេះមិនអោយត្រឡប់មកវិញពិភាក្សាអំពីការប្រមូលនិងរៀបចំឯកសារលោកឆាងយុបានថ្លែងថាមជ្ឈមណ្ឌលឯកសារកម្ពុជាប្រមូលរាល់ឯកសារនានាដែលតាក់ទងទៅនឹងរបបកម្ពុជាប្រជាធិបតេយ្យដោយពុំគិតអំពីប្រធានបទឬនិន្នាការនយោបាយអ្វីឡើយច្បាប់មិនបានមិនណោះពលីពាក្យភស្តុតាងទេអញ្ចឹងជាទូទៅចំពោះយើងយើងស្វែងរកការពិត អ្វីដែលបានកើតឡើងពីអតីតកាលអញ្ចឹងលោកអាចហៅថាជាភស្តុតាងក៏បានយើងលោកអាចហៅថាជាយ៉ាងម៉េចក៏បានដែរអញ្ចឹងខ្ញុំមានការចាប់អារម្មណ៍ក្នុងការចង់ដឹងការពិតនៅក្នុងនេះហើយគ្រប់មនុស្សទាំងអស់នៅក្នុងឯកសារដែលខ្ញុំអានមិនថាជាថ្នាក់ខ្ពស់ថ្នាក់ទាបថ្នាក់ភូមិថ្នាក់ឃុំខ្ញុំចាប់អារម្មណ៍ដូចគ្នាដូចខ្ញុំជម្រាបលោកអញ្ចឹងមានសំណុំរឿងផ្សេងៗទៀតដែលខ្ញុំចាប់អារម្មណ៍ហើយមានការស្នើសុំខ្
ងមានប្រជាពលរដ្ឋមកទស្សនាជាង 20,000 នាក់នៅក្នុងនោះរួមមានសិស្សនិស្សិតតំណាងអង្គការក្រៅរដ្ឋាភិបាលភ្ញៀវអន្តរជាតិនិងសាធារណជនមកពីគ្រប់មជ្ឈដ្ឋានបានធ្វើដំណើរមកកាន់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដើម្បីមកចូលរួមតាមដានសវនាការនៅក្នុងសំណុំរឿងនេះអ្នកសង្កេតការបានថ្លែងថាការជំនុំជម្រះក្តីពួកមេដឹកនាំខ្មែរក្រហមនៅក្នុងសំណុំរឿង002គឺជាការជំនុំជម្រះក្តីមួយនៅក្នុងចំណោមការជំនុំជម្រះក្តីដ៏សំខាន់បំផុតនានានៅក្នុងយុត្តិធម៌ព្រហ្មទណ្ឌអន្តរជាតិដោយសារតែភាពស្មុគស្មាញនៃសំណុំរឿងនេះនិងវិសាលភាពនៃឧក្រិដ្ឋកម្មដែលកំពុងត្រូវបានជំនុំជម្រះក្តីនេះតែម្ដងអង្គជំនុំជម្រះសាលាដំបងបានឈប់សម្រាកសវនាការលើផុសតាងនៅក្នុងសំណុំរឿង002នៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2012ដើម្បីរៀបចំសវនាការបន្ទាប់របស់ខ្លួនសវនាការបន្តនៅថ្ងៃទី12ខែមីនាឆ្នាំ2012អង្គជំនុំជម្រះសាលាដំបងពិនិត្យដេញដោលទៅលើរចនាសម្ព័ន្ធរដ្ឋបាលនិងការប្រស្រ័យតាក់ទងរបស់របបកម្ពុជាប្រជាធិបតេយ្យនិងធៀបផ្សំបន្ថែមទៀតស្ដីអំពីទូនាទីនៃពលរដ្ឋជនកង្កយាវហៅដូចដែលត្រូវបានផ្ដន់ទាទោសពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិនិងការរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949នៅក្នុងសំណុំរឿង001ហើយដែលត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតបានឡើងធ្វើសក្តិកម្មនៅក្នុងសំណុំរឿង002